សុនង្គជុំទី3មិត្ត្រៃបបន់ជាមួយនឹងព័រមេនកីឡាអន្តរជាតិគឺបបន់ជាមួយនឹងក្រុមរងជើងអាចរដូវកាលមុននៃពានរង្វាន់លីកក្រុមយូកេសាល់យូណៃតេតបានទម្លាក់ក្រុមខ្លាំង Manchester City នៅក្នុងជុំទី3ដែលនាំឲ្យក្រុមយូកេសាល់យូណៃតេតឡើងទៅជុំទី4ឬក៏ជុំ16ក្រុមចុងក្រោយប៉ះជាមួយនឹងក្រុម Manchester United ក្លឹបបាល់ទាត់សារិកាប្រៃ Newcastle United ដែលជាជើងឯក Iron ពីរវ៉នលីក Cup រដូវកាលមុននេះបានតម្លែកក្រុមខ្លាំង Manchester City ចាញ់ពីពៀនលំដាប់ទី3របស់អង់គ្លេសមួយនេះត្រឹមជុំទី3ប៉ុណ្ណោះតាមរយៈជ័យជម្នះ1-0ដោយការប្រកួតធ្វើឡើងនៅយប់មិញនេះមួយគ្រាប់ជ័យជម្នះនៅក្នុងកីឡដ្ឋានเจมផាកត្រូវបានសម្ដេចដោយក ਲਾ គរខ្សែប្រយុទ្ធ Alexander Asak នៅនីតិ53 វីបានជួយឲ្យក្រុមដែលដឹកនាំដោយលោក Edi Haf មានឱកាសឡើងទៅចំទី4នៃវគ្គ16ក្រុមជាបន្តទៀតដែលត្រូវប៉ះគូប្រចាំចាស់ Manchester United ក្រោយពេលដែលពួកគេបានចាញ់2-0កាលពីប្រកួតវគ្គប្រដាល់ប្រដៅកាលមុនឆ្នាំ2022-2023យ៉ាងនេះក្តីវាក៏ជាក្រុមបាល់បំផង់សំដាញ់ទី4របស់កីឡាករអន្តរជាតិ Süle İsak សម្រាប់ក្លឹប Newcastle United នេះរដូវកាលនេះ លោក Edithave បានធ្វើការផ្លាស់ប្តូរសមាជិកដល់ទៅ10នាក់ក្រោយពេលដែលពួកគេបានបំភាក់គូប្រជែងនៅក្នុងលីក Safi United ដោយលទ្ធផល8-0កាលពីរាត្រីថ្ងៃទឹកសប្តាហ៍មុនក្នុងការផ្ដាល់មេរៀនចាញ់ជាលើកទី2ដល់ក្រុមរបស់លោក Pep Guardiola ក្នុងចំណោម38ប្រកួតចុងក្រោយគ្រប់កម្មវិធីរបស់ពួកគេដូច្នេះ ការប្រកួតជុំទី4នៃវគ្គ16ក្រុមគឺបានរកឃើញអស់ហើយមុនពេលចាប់បានប្រកួតជាបន្តទៀតនៅ dalam ខែវិច្ឆិកាឆ្នាំ2023តទៅដោយរួមមានការជួបគ្នារវាងក្រុម AFC Bournemouth ប៉ះក្រុម Liverpool, Chelsea ប៉ះក្រុម Blackburn Rovers, ក្រុម Everton ប៉ះក្រុម Burnley, ក្រុម Exeter City ប៉ះក្រុម Middlesbrough, ក្រុម Ipswich Town ប៉ះក្រុម Fulham, ក្រុម Manchester United ប៉ះក្រុម Newcastle United, ក្រុម Mansfield Town ប៉ះក្រុម Port Vale នៅក្រុម West Ham United ប៉ះក្រុមកំភ្លឹងធំ Arsenal